ដើម្បីយោងតាមការជួកោពីស្ថាប័នជាតិនិងអន្តរជាតិបានជួកោសេដ្ឋកិច្ចកម្ពុជាឆ្នាំ2024ស្ថិតនៅក្នុងរបងប្រមាណ6.5%ហើយដើម្បីរួមចំណែកនឹងក្នុងការរុញកម្ពស់សេដ្ឋកិច្ចជាតិឲ្យទៅទូលបាននៅកម្ពុជាលើបន្តទៀតកេងថាសមាគមនៅក្នុងស្រុកមួយកំពុងជំរុញទៅលើការលើកកម្ពស់នៃការផ្លាស់ប្តូរផ្នត់គំនិតនៃការអភិវឌ្ឍជាយុទ្ធសាសជួយដល់សក្តានុពលកម្ពុជាឲ្យខ្លះទៅជាសក្តានុពលឆ្នើមបង្កើតនៅផលិតផលដែលមានសក្តានុពលសម្រាប់ទីផ្សារអា នៅការប្រគួតប្រជែងប្រធានសមាគមសកម្មជនវិមោរកម្ពុជាលើកឡើងក្នុងជំនួប activities នៃការបកគពកងព្រឹត្តិកម្មក្រមប្រធានបទផ្នែកកំណត់នៃការអភិវឌ្ឍជីវិតសាស្ត្រជួយដល់សកម្មជនកម្ពុជានាថ្ងៃនេះថារជំនួញការចូលរួមក្នុងការអភិវឌ្ឍសេដ្ឋកិច្ចនេះវិស័យអក្សុនគឺជាដឯកូមួយយ៉ាងសំខាន់របស់រដ្ឋរដ្ឋាភិបាលកណ្ដងការចូលរួមបង្កើនសេដ្ឋកិច្ចជាតិ ជាសារានយុជារៀងរាល់ខែសមាគមសក្តានវិមោកម្ពុជាតែងតែបានប្រមូលផ្តុំម្ចាស់អាជីវកម្មបានជួបជុំគ្នាចែករំលែកចំណេះដឹងការផ្លាស់ប្តូរបទពិសោធន៍និងការបង្ហាញអំពីសក្តានុពលនិងភាពអំណោយផលផ្សេងៗគ្នាដែលរដ្ឋរដ្ឋាភិបាលបានពង្រឹងភាពជាដៃគូយុទ្ធសាស្ត្រជាមួយបណ្ដាប្រទេសជាច្រើនຕົວយ៉ាងដូចជាការអន្តរវ័តកិច្ចព្រមព្រៀងប្រតិកម្មសេរីកម្ពុជាចិនកប៉េជាកូរ៉េនិងបារអសិបជាដើមដែលតាមរយៈយន្តការទាំងអស់នេះកិច្ចព្រមព្រៀងទាំងអស់នេះម្ចាស់អាជីវកម្ម ត្រូវតែខិតខំនៅក្នុងការពង្រឹងខ្លួនដើម្បីជំរុញភាពជោគជ័យក្នុងការធ្វើអាជីវកម្មរបស់ពលរដ្ឋឲ្យកាន់តែប្រសើរលោកអសុន នេះបានបន្តថាជាឆែកស្ដែងជំនួយជីវកម្មក្នុងការផ្គូកកងបរិយកម្មគឺជាការលើកកម្ពស់ដល់សកម្មជនដែលជាសមាជិករបស់សមាគមដើម្បីជំរុញអាជីវកម្មការធ្វើបរិយកម្មនិងការគ្រប់គ្រងនៅក្នុងក្រុមហ៊ុនឬក៏សាគ្រិសរបស់ពុគ្គលឲ្យកាន់តែមានប្រសិទ្ធភាពតាមរយៈការទទួលឱកាសផ្សេងផ្សេងជាពិសេសការផ្លាស់ប្ដូរនូវផ្នត់គំនិតក្នុងការធ្វើការងារនិងសកម្មភាពក្នុងអាជីវកម្មជាដើមដើម្បីពង្រឹងនិងពង្រីកអាជីវកម្មរបស់ពុគ្គលឲ្យកាន់តែប្រសើរឡើងនិងដើម្បីជួយរួមចំណែកលើក បូសទៅកិច្ចទៀតយើងខ្ញុំមើលឃើញមានចំណុច3សំខាន់ដែលខ្ញុំមើលឃើញគោលធំទី1សមាជិកសមាជិការបស់សមាគមតើពេលគាត់មកចូលរួមប្រជុំជាមួយនឹងសមាគមយើងឃើញគាត់ថាគាត់ផ្លាស់ប្ដូរនតកម្រិតរបស់គាត់ការដឹកនាំរបស់គាត់ការធ្វើកាយងាររបស់គាត់បូករួមជាមួយនឹងសកម្មភាពរបស់គាត់ផងដែរទី2គាត់នឹងដឹងអំពីសេដ្ឋកិច្ច ថាតើរិទ្ធថាបាលគាត់អភិវឌ្ឍដល់ណេះហើយរិទ្ធថាបាលគាត់បង្កត្រែងដល់ណេះហើយអញ្ចឹងសមាគមយើងបានមានតួនាទីមួយនាការពំណំការងារទាំងអស់នេះដើម្បីប្រជៀបដល់ពលគាត់ថាអូនេះច្បាប់នេះបានកាត់បន្ថយច្បាប់នេះបានយើងមកកាលថ្មីក៏ដូចជាសេដ្ឋកិច្ចរបស់យើងផងដែរចំណុចទី3សមាគមរបស់យើងបានជំរុញនឹងលើកតកចិត្តគាត់ឲ្យមានស្មារតីជាវិជ្ជមានបាទ ជុំនឹងការធ្វើអាជីវកម្មនេះដែរបណ្ឌិត Alexander Evergron ប្រធាននាយកគ្រប់គ្រង Evergron Solution Group និងជាអគ្គលេខាធិការសមាគមធម្មពលកកើតឡើងវិញនៅក្នុងជំនួបអាជីវកម្មនេះលោកបានចែករំលែកនៅចំណុចគន្លឹះសំខាន់ៗមួយចំនួនដល់សាក្រិនកម្ពុជាទៅលើការគ្រប់គ្រងនិងការជួមផែនការអាសកម្មភាពអាជីវកម្មផ្សេងៗដែលជាមូលដ្ឋានសម្រាប់ពង្រឹងនិងឈានទៅរកការលូតលាស់ក្នុងកិច្ចដំណើរការអាជីវកម្មដោយក្នុងនោះសាក្រិន ត្រូវបង្កើដំណាក់ដំណងនៃការស្វែងរកដៃគូព្រឹត្តិកម្មឲ្យបានកាន់តែច្រើនព្រោះការប្រមូលផ្តុំសកម្មជនគឺមានសារៈសំខាន់ណាស់ក្នុងការពូទដៃគ្នាដើរទៅមុខទៅរកភាពជោគជ័យទាំងអស់គ្នា សូមបញ្ជាក់ដែលថាជំងឺការលើកកំពូលដល់ធុរកិច្ចនិងសកម្មជននៅក្នុងស្រុកនេះឃើញថាដែលពេលកន្លងមកគឺមានស្ថាប័នពពកពន់ជាច្រើនជាពិសេសគឺសហគមន៍និងអង្គការដៃគូនានាតែងតែយកចិត្តទុកដាក់យ៉ាងខ្លាំងក្នុងការជួយលើកកំពស់តាមរយៈការបង្កើតនូវជំនះដឹងបបិសោតបច្ចេកវិទ្យាឌីជីថលនិងបបិសោតផ្សេងៗយ៉ាងច្បាស់ទៀតដើម្បីភាពរីកលូតលាស់នៅក្នុងកិច្ចដំណើរការអាជីវកម្មស្របទៅនឹងជីវភាពរស់នៅរបស់សកម្មជនផងនិងការជួយរួមចំណែកដល់ការអភិវឌ្ឍសេដ្ឋកិច្ចផង day.